យើងសូត្រមិញហើយយើងអត់បាច់លះធរនោះទេទេតែវាយើងសូត្រការពារក៏បានដែរអញ្ចឹងយើងដាក់តម្លៃមកណាធរនេះតម្លៃ10000ដុល្លារឬ4សែនបាតឬ40លានរៀលកសាងខាងផ្នែកចំណេះដឹងប្រចាំថ្ងៃតម្កល់ទុកក្នុងព្រះពុទ្ធសាសនាឬក៏យើងសូត្រសម័យក៏បានដែរអតីតធម៌អនាគតធម៌បច្ចុប្បន្នធម៌អតីតអារម្មណ៍ធម៌អនាគតអារម្មណ៍ធម៌បច្ចុប្បន្នអារម្មណ៍ធម៌ក្នុងធម៌ក្រៅធម៌ក្នុងនិងក្រៅធម៌ក្នុងអារម្មណ៍ធម៌ក្រៅអារម្មណ៍ធម៌ក្នុងនិងក្រៅអារម្មណ៍ធម៌ធម៌ណានីមួយតែមានការកាត់ជាធម្មតាធម៌ទាំងអស់នោះរមែងមានការរលត់ទៅជាធម្មតាធាតុដីធាតុទឹកធាតុខ្យល់ធាតុភ្លើងកាយសង្ខាវិជ័យសង្ខាចិត្តសង្ខាសង្ខាមិនទៀងបច្ចុប្បន្នមិនមែនខ្លួនអតីតរលត់ហើយធននេះតម្លៃ10000ដុល្លារឬ4សែនបាតឬ40លានរៀលកសាងក្នុងផ្នែកចំណេះដឹងប្រចាំថ្ងៃតម្កល់ទុកក្នុងប្រវត្តិសាសនាតាមហេតុសង្គមតាមហេតុដឹងពិន័យកាត់ក្តីទុក500ជាតិដល់ជនណាដែលផ្ចាញ់ផ្ចាចឹងយើងប៉ុណ្ណឹងសិនចាសូមអនុមោទនា។